នៅក្នុងលំហាត់នេះគេប្រាប់ថាបើ4ស្វាយគុណ x ស្មើនឹងឬក៏ដែរដែល2ស្វាយគុណ3 y ចូលគណនា x ឬ y លំហាត់នេះវាមានលក្ខណៈពិសេសបន្តិចដែលយើងអាចសរសេរធ្វើម៉េចឲ្យគោលនៃស្វាយគុណវាមានតម្លៃស្មើគ្នាដោយអានេះអញ្ចឹងឬក៏ដែរនៃ2ស្វាយគុណ3 y បានន័យថាគោលស្មើ2ចំណែកឯ4ស្វាយគុណ x នេះយើងអាចធ្វើឲ្យវាមានគោល2បានដោយ4ស្វាយគុណ x នេះយើងអាចសរសេរទៅជា2ស្វាយគុណ2រួចលើកជាស្វាយគុណ x ចុះចំណែកឯរីករ៉េនៃ2ស្វាយគុណ3បានតែយើងអាចសរសេរយ៉ាងម៉េចយើងមានរូបមន្តមួយកាលណាឬទី n នៃ a ស្វាយគុណ m គឺវាស្មើទៅនឹង a ស្វាយគុណ m លើ n ចឹងនៅក្នុងនេះរ៉ាឌីកាល់ទី2ឬក៏រ៉េទី2ចឹងយើងអាចសរសេរបានទៅជា2ស្វាយគុណ 3y លើ2ជាបន្តទៅទៀត2ស្វាយគុណ2ហើយស្វាយគុណ x នេះយើងអាចអនុវត្តទៅតាមរូបមន្ត a ស្វាយគុណ m រួចលើជាស្វាយគុណ n វាស្មើទៅនឹង a ស្វាយគុណ m គុណនឹង n ដូច្នេះយើងអាចរៀបរាប់វាទៅជា2ស្វាយគុណ 2x ស្មើទៅនឹង2ស្វាយគុណ 3y លើ2បើកាលណាចំនួនស្វាយគុណដែលវាមានគោលដូចគ្នាណាហើយស្វាយគុណតែ2នឹងស្មើគ្នាគេទាញបាននិទុសនេះក៏វាមានតម្លៃស្មើគ្នាដែរដូច្នេះយើងបាន 2x ស្មើនឹង 3y លើ2 y នៅអង្គទី2នេះវានៅពីយកឬក៏ជាទួគុណតែណាយើងដាច់វាមកផងនេះវាទៅជាទួចែកអា2នេះអញ្ចឹងដែរវាគុណជាមួយនឹង x អញ្ចឹងតែណាយើងដាច់វាមកនេះវាទៅជាពីបែងវិញហើយដូច្នេះយើងបានទៅជា x លើ y ស្មើនឹង3លើ2បោះមកនេះគុណព្រោះនេះវាបានទៅជា4ដូច្នេះចម្លើយរបស់យើងគឺ x លើ y ស្មើនឹង3លើ4ត្រង់កន្លែងនេះខ្ញុំអាចបញ្យល់ស្មើរបៀបទៀតមករបៀបទៀតយើងបោះអា2នេះមកអង្គទី1សិនបានន័យថាវាជាទួចែកបោះមកគុណអញ្ចឹង2បោះទៅគុណនឹង2ទៅវាបាន4អញ្ចឹងបាន 4x ស្មើនឹង 3y យើងចែកវានឹង y ឬក៏យើងបោះ y មកខាងនេះទៅមានន័យបោះ y មកខាងនេះបានទួចែកបោះ4មកនេះបានទួចែកអញ្ចឹងយើងបាន x លើ y ស្មើ3លើ4ដដែលហ្នឹង